ដែលអនុញ្ញាតដល់ទីនេះត្រីសូមកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅខែសុភមិត្តឆ្នាំ2019នេះខ្ញុំសេងអភិវានីថាត្រីក្រុមផ្សាយតាមរយៈ VOA សូមគោរពលោកអ្នកស្ដាប់ពីវត្តមានរបស់ VOA ខ្ញុំ